ជ័យអំពីប្រវត្តិរបស់លោកអុកញ៉ាភិរមវិចិត្រារាអគ្គនាយកក្រុមហ៊ុនបាវិចិត្រារា Enterprise ហើយយើងចង់ដឹងទៀតថាតើលោកកែប្រែវាសនាពីជីវិតជាអ្នករត់ម៉ូតូឌុបបែបណាបានក្លាយទៅជាអុកញ៉ាដែលបានប្រទានពីព្រះមហាក្សត្រកាលពីពេលថ្មីថ្មីនេះតើមានចំណុចពិសេសកន្លែងណាដែលអាចកែប្រែវាសនានេះបាទបាទតាមពិតមនុស្សយើងវាសនាមនុស្សយើងម្នាក់ម្នាក់គឺស្ថិតលើកណ្ដាប់ដៃយើងយ៉ាផ្លាស់ប្ដូរបាទប្រសិនបើយើងគិតថាយើងមិនអាចយើងនៅតែមិនអាចចឹងតែបើយើងគិតថាអាចគួរក្បាលនៅវិបត្តិអញ្ចឹងសម្រាប់ខ្ញុំនៅពេលដែលខ្ញុំកំពុងតែរត់ម៉ូតូឌុបហ្នឹងខ្ញុំដាក់គោលដៅខ្លួនឯងកំណត់គោលដៅខ្លួនឯងថាតើយើងចង់ទៅណាអញ្ចឹងខ្ញុំកំណត់គោលដៅខ្លួនឯងថាខ្ញុំចង់មានក្រុមអាជីវកម្មផ្ទាល់ខ្លួនខ្ញុំចង់ទទួលបានកិត្តិយសនិងកេរ្តិ៍ឈ្មោះអញ្ចឹងកំឡុងពេលនោះគឺយើងធ្វើការសែបគប់បាទសែបគប់ជាទូទៅមនុស្សយើងជាមជ្ឈមភាគនៃមនុស្ស6នាក់ដែលនៅជុំវិញខ្លួនយើងប្រសិនបើយើងចំណាយពេលវេលាសែបគប់ជាមួយមនុស្ស6នាក់នៅជុំវិញខ្លួនយើងរបៀបម៉េចយើងគឺជានោះប្រភេទនោះអញ្ចឹងទីមួយខ្ញុំផ្លាស់ប្ដូរការគិតរបស់ខ្ញុំហើយខ្ញុំព្យាយាមសែបគប់ជាមួយបុគ្គលដែលគាត់ជាសហគ្រិនដែលគាត់ជាអ្នកដែលគាត់ធ្លាប់បានធ្វើកិច្ចការបានជោគជ័យទៅហើយដោយព្យាយាមទីមួយសែបគប់កាលណាកត្តាសែបគប់ធ្វើឲ្យយើងមានការឆ្លងរបៀបនៃការគិតប្រសិនបើឧទាហរណ៍ខ្លួនយើងសែបចំណាយពេលវេលាសែបគប់អ្នកផឹកស៊ីដែលគាត់ចំណាយពេលវេលាច្រើនឬក៏អ្នកដែលគាត់ហ៊ឺហាដែលគាត់ចំណាយលុយកាក់ច្រើនទៅលើការហ៊ឺហាផ្សេងៗយើងនឹងអាចឆ្លងនៅការចាយរបស់គាត់អញ្ចឹងខ្ញុំផ្លាស់ប្ដូរការសែបគប់ទីមួយផ្លាស់ប្ដូរការសែបគប់គឺយើងព្យាយាមសែបគប់បុគ្គលណាដែលជាគោលដៅរបស់យើងដែលយើងចង់ខ្លាចជាគាត់អញ្ចឹងចាប់បុគ្គលគប់ទី2បន្តការរៀនសូត្រពីព្រោះកន្លងមកខ្ញុំរៀនអត់ចប់ទី12ទេរៀនប្រឡងធ្លាក់ទី12អញ្ចឹងផ្លាស់ប្ដូរបន្តការរៀនសូត្រការរៀនសូត្រនោះទៀតសោតមិនមែនរៀនសូត្រចំពោះនៅសាលាមានន័យថាខ្ញុំបន្តការរៀនសូត្រខ្ញុំមើលសភៅខ្ញុំទិញសភៅមើលសភៅខ្ញុំរៀនសូត្រពីបុគ្គលជោគជ័យខ្ញុំតែងតែមើលគំរូរបស់គាត់ឲ្យគាត់បានដើរអ្នកគាត់ជោគជ័យគាត់បានដើរជំហានពីមុនមកគាត់ដើរយ៉ាងម៉េចហើយគាត់ពេលដែលខ្ញុំមើលឃើញទៅឃើញថាអ្នកដែលគាត់ដើរក្នុងកត្តាជោគជ័យប្រជាជនចាប់ដើមជាអាជីវកម្មផ្ទាល់ខ្លួនទៅដូច្នេះខ្ញុំហៅវិធីសាស្ត្រយ៉ាងណាដើម្បីបង្កើតអាជីវកម្មផ្ទាល់ខ្លួនដោយសក្តានុពលបាទមកទល់ពេលនេះលោកមានក្រុមហ៊ុនប្រមាណណាក្នុងដៃបាទមកទល់ពេលនេះខ្ញុំក្រុមហ៊ុនទី1របស់ខ្ញុំគឺក្រុមហ៊ុន Worldwide ពុតគង់សម្ប្រាក់ពេទ្យថ្មីដែលអគ្គនាយកជាប្រពន្ធរបស់ខ្ញុំផ្ទាល់ដែលគាត់ធ្វើជាអគ្គនាយកដែលយើងធ្វើការផ្គត់ផ្គង់ទៅលើសម្ប្រាក់ពេទ្យថ្មីទាំង25ខេត្តក្រុងនេះហើយយើងមានក្រុមជាងជំនាញហើយនៅផលិតផលពីអឺរ៉ុបពីបណ្ដាប្រទេសអាស៊ីផ្សេងផ្សេងហើយខ្ញុំមានក្រុមហ៊ុនមួយទៀតគឺក្រុមហ៊ុន One World ដឹកជញ្ជូនដែលយើងមាន Office នៅកងជើយើងទទួលផ្នែកការដឹកទំនិញហើយថាក្រុមហ៊ុននោះលីងជាមួយនឹងក្រុមហ៊ុនដែលយើងមានទំនិញចិនច្រើនខ្ញុំបង្កើតក្រុមដឹកជញ្ជូនដើម្បីសម្រួលការដឹកទំនិញខ្ញុំផងហើយនឹងទទួលទំនិញបងប្អូនខ្មែរយើងដែលគាត់ទៅជាមួយផងដែលគាត់អាចផ្ញើទំនិញរាយតាមរយៈខ្ញុំផងហើយខ្ញុំមានក្រុមហ៊ុនទី3នោះគឺសវណ្ណវិចិត្រមីក្រូហ្វៃណាន់ដែលយើងទទួលទៅលើប្រាក់កម្ចីតកតនឹងការកម្ចីប្រាក់ឥណទានផ្សេងផ្សេងបាទហើយខ្ញុំមានក្រុមហ៊ុន ECC Entrepreneur Realty ដែលយើងធ្វើការទៅលើអចលនទ្រព្យយើងមានគម្រោងអចលនទ្រព្យខេត្តសៀមរាបយើងធ្វើអចលនទ្រព្យនៅបវត្តយើងធ្វើអចលនទ្រព្យនៅព្រៃតាតឹងផ្លូវជាតិលេខ3ហើយខ្ញុំមានក្រុមហ៊ុនមួយទៀតដែលជាក្រុមហ៊ុនធំនោះគឺវិចិត្រារា Enterprise ដែលយើងផ្ដោតទៅលើអចលនទ្រព្យហើយនឹងផ្ដោតទៅលើការបង្វឹកចែកចំណែកទៅសហគ្រិនរបស់យើងផ្សេងផ្សេងហើយខ្ញុំក៏ជាប្រធានក្លឹបពាណិជ្ជករកម្ពុជាដែលជាក្លឹបពាណិជ្ជករកម្ពុជាគឺប្រមូលផ្ដុំដោយបណ្ដាពាណិជ្ជករទាំងអស់ដោយសារខ្ញុំមើលឃើញថាហេតុអីខ្ញុំស្រុបទៅប្រហែលណាដែលក្លឹបហ្នឹងបាទយើងមានសមាជិកប្រហែលជា200នាក់បាទដែលជាសមាជិកហើយក្លឹបពាណិជ្ជករកម្ពុជាដើរតួជាមួយក្នុងការគូកងដៃគូជំនួយរវាងកម្ពុជានិងចិនហើយនេះដូចគូកងជាមួយជប៉ុនទៀតដោយសារទីមួយខ្ញុំមាន basic ដែលយើងមាន office នៅចិនយើងមាន basic នៅចិនមានក្រុមដឹកជញ្ជូនទី2តំណាក់នៅល្អនៅចិនអញ្ចឹងខ្ញុំបង្កើតជាក្រុម
entrepreneur club នេះគឺជាក្រុមការងារដែលធ្វើការគូផ្គងរវាងដៃគូចំនួនចិននិងខ្មែរឧទាហរណ៍ថាបងប្អូននៅប្រទេសកម្ពុជាយើងគាត់មានកំណត់តែគាត់ខ្វះដើមទុនគាត់ខ្វះផលិតសម្ភារៈដែលផលិតកំណត់គាត់ទៅធ្វើការប៉ិតអញ្ចឹងខ្ញុំយកសេចក្ដីហ្នឹងយកទៅប្រទេសចិនដើម្បីធ្វើការចែកចាយគ្នាដោយអ្នកវិនិយោគចិនគាត់ចង់វិនិយោគនៅប្រទេសកម្ពុជាយើងគូផ្គងដៃគូឲ្យបាទហើយដោយកន្លងមកខ្ញុំមើលឃើញថាភាពរីកចម្រើនជាច្រើននៅក្នុងបណ្ដាប្រទេសជាប្រទេសចិនគឺគេតែងតែមានសមាគមមានក្រុមមានអីគេក្នុងការជួយគ្នាទៅវិញទៅមកដូច្នេះតែខ្ញុំមានមហិច្ឆតាបង្កើតជាក្រុមនេះមួយហើយក្រុមនេះគឺយើងឆាតធីមានថាយើងជួយចែកបម្លែងបទពិសោធន៍ទាំងជោគជ័យទាំងបរាជ័យអ្នកចេះច្រើនភាពអ្នកចេះតិចអ្នកដែលមានដើមទុនជួយអ្នកមានគំនិតអ្នកមានគំនិតយកគំនិតបង្ហាញអ្នកមានដើមទុនអ្នកមានកម្លាំងយើងជួយគ្នានេះជាបណ្ដាដែលយើងធ្វើកន្លងមកអាចប្រហែលទៅដល់ប្រហែលជាអ្នកជំនួយមួយចំនួនក៏ចង់ចូលដែរតែអាចប្រៀបលក្ខខណ្ឌថាអាចចូលជាក្លឹបនឹងបានដោយវិធីណាហើយមានលក្ខខណ្ឌរបៀបមិនដែរបាទអរគុណមែនទែនបាទចំពោះក្លឹបនៃកកម្ពុជាគឺយើងស្វាគមន៍នៅរាល់អ្នកជំនួយទាំងអស់មិនរើសអើងថាអ្នកជំនួយទូចអ្នកជំនួយធំទេប៉ុន្តែយើងចែកចេញជា3ប្រភេទបាទអ្នកជំនួយប្រភេទធំដែលគាត់ជាប្រភេទសហគ្រិនសហគ្រាសអញ្ចឹងគាត់យើងនឹងចាប់គាត់ក្នុងការជួយរកដៃគូគូផ្គងជំនួយអ្នកគាត់មានលក្ខណៈជាជំនួយស្តង់ដាទៅហើយមានថាជំនួយគាត់មានឯកសារមានបញ្ជីត្រឹមត្រូវអស់ហើយមានរបៀបនៃការកត់ត្រាយើងគាត់ទៅការដៃ fund ឬក៏ទៅការលុយពីខាងប្រទេសយើងព្យាយាមគូផ្គងដើម្បី link គ្នាបាទជំនួយប្រភេទមួយទៀតគឺអ្នកជំនួយប្រភេទគាត់សិក្សាស្វែងយល់មានថាគាត់ចង់ប៉ុន្តែយើងក៏ជួយគាត់ដើម្បីធ្វើម៉េចឲ្យគាត់ផលិតឯកសារការងារជាឯកជាប្រព័ន្ធដើម្បីងាយស្រួលក្នុងការវិនិយោគផ្សេងផ្សេងហើយប្រភេទមួយប្រភេទនេះគឺប្រភេទសិក្សារៀនសូត្រមានថាយើងមានកម្មវិធីសិក្សារៀនសូត្រយើងចែកម្លែកទៅគាត់អ្នកដែលគាត់បានធ្វើរួចទៅហើយគាត់ចែកម្លែកអ្នកដែលគាត់ទុយទុយដែលគាត់ទើបចាប់ដើមអាជីវកម្មថ្មីថ្មីគាត់អាចរៀនសូត្រពីខាងយើងបាន